ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណចលនាសង្គ្រោះជាតិប្រកាសផែនការសកម្មភាព5ចំណុចដើម្បីដាក់សម្ពាធលើរដ្ឋាភិបាលលោកហ៊ុនសែនចិនផ្ដល់រថក្រោះឲ្យកម្ពុជាស្របពេលដែលរដ្ឋាភិបាលកំពុងបង្ក្រាបសម្លេងប្រឆាំងគណៈបក្សសិទ្ធិមនុស្សប្រកាសរំលាយគណៈបក្សនេះចោលជាផ្លូវការមេឃុំអូចាកំពុងរងការគំរាមពីមន្ត្រីបកកណ្ដាលអំណាចក្នុងមុខរបរលក់នំបញ្ចុករួមនឹងព័ត៌មានដទៃទៀតរបស់ទូរទស្សន៍អាស៊ីសេរីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាត់ចលនាសង្គ្រោះជាតិបានប្រកាសនៅផែនការសកម្មភាពចំនួន5ចំណុចដើម្បីដាក់សម្ពាធទៅដល់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យស្ដារស្ថានភាពនយោបាយបច្ចុប្បន្នឡើងវិញមេដឹកនាំចលនានេះអះអាងថាចលនាសង្គ្រោះជាតិនឹងធ្វើសកម្មភាពទាំងឡាយណាដែលគណៈបក្សសង្គ្រោះជាតិមិនអាចធ្វើបានលោកមួងណារ៉េតរាយការណ៍ជុំវិញព័ត៌មាននេះចំណុចសំខាន់ដែលថ្នាក់ដឹកនាំចលនាសង្គ្រោះជាតិនឹងយកទៅអនុវត្តទាំងនោះត្រូវបានលោកសំរងស៊ីបញ្ជាក់ថាមានទាំងពីការបន្តការតស៊ូមតិលើឆាកអន្តរជាតិដើម្បីឲ្យប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យដូចជាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបន្តដាក់សម្ពាធនឹងទណ្ឌកម្មលើរដ្ឋាភិបាលលោកហ៊ុនសែននិងការធ្វើចលនាមហាជននៅក្នុងជួរកសិករកម្មករកងកម្លាំងប្រដាប់អាវុធរួមទាំងមនុស្សនៅក្នុងជួរគណៈបកប្រជាជនដែលមិនពេញចិត្តទៅនឹងទង្វើរបស់លោកហ៊ុនសែនឲ្យក្រោកតវ៉ាប្រឆាំងទៅនឹងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការងារទី1គឺជាការងារផ្លូវនយោបាយការងារផ្លូវទូតការងារលើឆាកអន្តរជាតិការងារទី2គឺការងារក្នុងវិស័យសេដ្ឋកិច្ចក្នុងវិស័យហិរញ្ញវត្ថុក្នុងវិស័យពាណិជ្ជកម្មគឺការងារទាក់ទងទៅនឹងអ្នករកស៊ីនិយាយចំទៅអ្នកដែលធ្វើឲ្យអាចធ្វើឲ្យសេដ្ឋកិច្ចពិបាកយ៉ាងម៉េចដើម្បីឲ្យមានឥទ្ធិពលលើឆាកនយោបាយត្រូវតែយើងមានឥទ្ធិពលផ្នែកសេដ្ឋកិច្ចការងារទី3គឺការងារបំផុសបំផុលប្រជារាស្ត្រខ្មែរគ្រប់អង្គការឲ្យលើកឈរពីព្រោះយើងបានសម្រេចថាយើងទាំងអស់គ្នាមិនអាចនៅអោបដៃបានទេពេលដែលគេកំពុងតែសម្រាប់ជាតិយើងពេលដែលហ៊ុនសែនកំពុងតែលក់ប្រទេសកម្ពុជាជាផ្ទាំងជាផ្ទាំងគឺត្រូវតែមានបាតកម្មដោយសន្តិវិធីបាតកម្មអហិង្សាពីគ្រប់អង្គការជាបរិបទទាំងអស់ត្រូវតែមានកតកម្មពីកម្មកដើម្បីកម្មកតាទៀងទាឲ្យបានឡើងប្រាក់ខែឲ្យមានភាពថ្លៃថ្នូរឲ្យមានសិទ្ធិសេរីភាពសហជីពអាចដំណើរការបានសេរីភាពកម្មកតាគឺជាសេរីភាពប្រជារាស្ត្រខ្មែរទាំងមូលប្រជារាស្ត្រសេរីភាពប្រជារាស្ត្រខ្មែរទាំងមូលគឺជាសេរីភាពកម្មកតាដូចជាកម្លាំងប្រជាប្រដ្ឋគ្រប់អង្គឋាននឹងងើបឈរតបាដោយសន្តិវិធីការងារទី4គឺការងារទាក់ទងទៅនឹងកងកម្លាំងប្រដាប់អាវុធយើងអត់មានកងកម្លាំងប្រដាប់អាវុធទេហើយយើងប្រឆាំងអំពើហិង្សាតែខាងយើងមិនត្រង់តែជាចលនាអហិង្សាទេតែយើងជាចលនាប្រឆាំងអំពើហិង្សាតាមគ្រប់រូបភាពទាំងអស់ដូច្នេះយើងនឹងអព្ភវិយកំឲ្យកងកម្លាំងប្រដាប់អាវុធបាញ់ប្រហារបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ដែលទាមទារសិទ្ធិសេរីភាពទាមទារយុត្តិធម៌ដោយសន្តិវិធីការងារទី5គឺចលនាក្នុងជួរគណបកកណ្ដាលអំណាចសាធារណៈហើយពេលនេះខ្ញុំអាចប្រកាសឲ្យអំពាវនាវឲ្យបងប្អូនយើងនៅក្នុងជួរគណៈបកប្រជាជនថាកុំតាមហ៊ុនសែនទៀតកុំស្លាប់ដោយសារហ៊ុនសែនកុំស្លាប់ជំនួសហ៊ុនសែនមកចាក់ដៃជាមួយខ្មែរអ្នកស្នេហាជាតិទៅបងប្អូនអើយតសាប្រទេសជាតិជាមួយគ្នា
ក្លាយនៅក្នុងពិធីប្រកាសជាផ្លូវការចលនាសង្គ្រោះជាតិនៅចំពោះមុខអ្នកគាំទ្រប្រមាណ400នាក់នៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាកាលពីព្រឹកមិញលោកសំរាំងស៊ីអះអាងថាគោលបំណងនៃចលនាសង្គ្រោះជាតិនេះគឺដើម្បីឲ្យមានការដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិនិងអ្នកទោសម្នាក់សិកាទាំងអស់ ហើយទាមទារឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានគណៈបក្សសង្គ្រោះជាតិចូលរួមដោយពេញលេញលោកសំរាងស៊ីលើកឡើងអំពីសារៈសំខាន់នៃចលនាសង្គ្រោះជាតិដែលលោកហៅថាជាដួងព្រលឹងឬស្មារតីដែលមិនចាំបាច់មានរចនាសម្ព័ន្ធឬក៏ត្រូវចុះបញ្ជីអ្វីនោះទេពោលគឺអ្នកដែលមានបំណងចង់សង្គ្រោះជាតិអាចស្ម័គ្រចិត្តចូលរួមនៅក្នុងចលនានេះបានគ្រប់ពេល លោកបានប្រដូចចលនាសង្គ្រោះជាតិនេះទៅនឹងរូបរាងកាយរបស់មនុស្សដែលទាមទារឲ្យមានចលនាទើបអាចបន្តជីវិតទៅមុខបានទៀតចលនាសង្គ្រោះជាតិនេះមានការជំទាស់ដាច់អហង្ការពីរដ្ឋាភិបាលកម្ពុជាហើយនៅក្នុងផ្ទៃក្នុងគណៈបក្សសង្គ្រោះជាតិក៏មានការខ្វែងគំនិតគ្នាខ្លះដែរ តាំងតែពីមុនថ្ងៃប្រកាសជាផ្លូវការនៃចលនានេះមកម្លេះរដ្ឋាភិបាលកម្ពុជាបញ្ចេញប្រតិកម្មធ្ងន់ធ្ងរមិនស្វាគមន៍ទាល់តែសោះ ហើយថែមទាំងបានគម្រាមបង្ក្រាបយ៉ាងចាស់ដៃប្រសិនបើសកម្មភាពនៃចលនានេះមានធ្វើនៅប្រទេសកម្ពុជាទោះជាយ៉ាងនេះក្តីថ្នាក់ដឹកនាំចលនាសង្គ្រោះជាតិបានអះអាងថារាល់សកម្មភាពទាំងឡាយរបស់ចលនានេះគឺធ្វើឡើងដោយសន្តិវិធីយកគំរូតាមការតស៊ូដោយអហិង្សារបស់លោកមហាថ្មាត់ហ្គាន់ធីនៃប្រទេសឥណ្ឌាលោកម៉ Martin Luther King នៅអាមេរិកនិងលោកNelson Mandelaនៅអាហ្វ្រិកខាងត្បូង ដែលសុទ្ធតែទទួលបានជោគជ័យនៅក្នុងការតស៊ូទាមទារយុត្តិធម៌និងសេរីភាពខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋនីវ៉ាស៊ីនតោនបាទលោកអ្នកនឹងជាទីមេត្រីរដ្ឋាភិបាលមិនត្រឹមតែភួយព្រៃភ័យព្រួយនឹងចលនាសង្គ្រោះជាតិនេះទេសូម្បីតែសកម្មភាពរកទទួលទានប្រចាំថ្ងៃរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិដែលត្រូវគេរំលាយទៅហើយក្តីក៏ត្រូវរកការគម្រាមកំហែងដែរ ចៅសង្កាត់អូចាពីខាងគណៈបកសង្គ្រោះជាតិកញ្ញាសិនច័ន្ទពៅរ៉ូសិតអះអាងថាកញ្ញាបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនក្រោយពីលោកឈៀងវុនតំណាងរាជពីខាងគណៈបកប្រជាជនកម្ពុជាចោទថាហាងលក់នំបញ្ចុករបស់កញ្ញាគឺជាទីតាំងកែនកម្លាំងចលនាបដិវត្តពណ៌បាននៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងកញ្ញាសិនច័ន្ទពៅរ៉ូសិតដើម្បីបកស្រាយបន្ថែមជុំវិញបញ្ហានេះបាទជម្រាបសួរកញ្ញាបាទចាជម្រាបសួរបង កញ្ញារ៉ូសិតតើក្រោយពីការគម្រាមរបស់លោកឈៀងវុនដូច្នេះហើយតើកញ្ញាមានគម្រោងធ្វើអ្វីបន្តទៀតដែរបាទចាតាមរយៈការ comment នៅក្នុង Facebook របស់នាងខ្ញុំជាសាធារណៈរបស់លោកឈៀងវុនដែលគាត់ comment ថាទីតាំងកន្លែងនាងខ្ញុំនឹងអាចជាទីតាំងប្រើប្រាស់ជាកន្លែងប្រមូលផ្ដុំដើម្បីបង្កើតចលនាឧទាម អញ្ចឹងសម្រាប់ខ្ញុំយល់ឃើញថាអ្វីដែលគាត់បានលើកឡើងជាសាធារណៈតាមរយៈចូល comment ក្នុង Facebook របស់ខ្ញុំហ្នឹងគឺជាលេសមួយសម្រាប់ចាប់ខ្ញុំដាក់គុកនៅពេលខាងមុខនេះពីព្រោះគាត់ធ្លាប់មានការប្រឈមជាមួយខ្ញុំការខ្ញុំនៅធ្វើជាចៅសង្កាត់បាទហើយបន្ទាប់ពីមានការភ័យព្រួយដូច្នេះតើកញ្ញាមានគម្រោងរត់ភៀសខ្លួនដែរទេឬក៏នៅបន្តលក់នំបញ្ចុកហ្នឹងទៀតបាទ ធម្មតាសម្រាប់ខ្ញុំតែងតែចង់គេចខ្លួនឬមួយទៅរកកន្លែងណាមួយដែលយើងអាចរួចផុតពីការចោទប្រកាន់ពីសំណាក់របស់គាត់ក៏ប៉ុន្តែខ្ញុំខុសពីបងប្អូនមួយចំនួនដែលគាត់ត្រូវបានគំនិតមានការគិតសង្កត់ដោយសារខ្ញុំរស់នៅតែពីអ្នកម្ដាយនិងកូនម៉ែមួយកូនមួយអញ្ចឹងម្ដាយខ្ញុំគាត់មានវ័យចាស់ជរាទៅណាស់ទៅហើយហើយបើសិនជាខ្ញុំរត់គេចខ្លួនទៅណាតាមម្ដាយខ្ញុំគាត់រស់នៅយ៉ាងដូចម្ដេចបើកូនស្រីរបស់គាត់តែម្នា
ើសិនជាខ្ញុំទៅណាដូចខ្ញុំសម្រាប់ម្ដាយខ្ញុំហើយបើសិនខ្ញុំមានបញ្ហាម្ដាយខ្ញុំស្បទាំងរស់តែម្ដងអញ្ចឹងហើយខ្ញុំនឹងបន្តមុខរបររបស់ខ្ញុំបន្តទៀតហើយបើមានករណីគម្រាមកំហែងណាមួយដូចជាមានការបិទហាងចាការមានគម្រាមកំហែងភ្ញៀវមានការអន់ថយលុបអត់ដាច់ឬមួយក៏ប៉ុនប៉ងកន្លែងណាមានបញ្ហាផ្សេងៗចាប់ប្រកាន់ថាខ្ញុំបង្កើតចលនាឧទាហរណ៍ធ្វើឲ្យមានបញ្ហានៅក្នុងសង្គមអីអាចគេចាប់ខ្ញុំដាក់គុកអញ្ចឹងសម្រាប់ខ្ញុំគឺប្រឈមកត្តា3នឹងសំខាន់តែទោះបីយ៉ាងណាខ្ញុំនៅតែបន្តមុខរបររោស៊ីខ្ញុំដដែលបើសិនជាលក់អត់ដាច់នៅក្នុងហាងខ្ញុំនឹងមូណេមឬមួយក៏ខ្ញុំរែកនំមិនចប់ដើរលក់នៅក្នុងផ្សារក្នុងក្រុងបាត់ដំបងវិញចាស់បាទអត់មានកម្រងចាញ់ទៅ
ធ្វើចំណាក់ស្រុកទៅរកការងារនៅប្រទេសថៃក្បែរហ្នឹងទេបាទចា៎ជាការពិតបើយើងអស់ជំរើសយើងអស់អីហើយខ្ញុំក៏មិនអាចចាក់ចោលម្ដាយខ្ញុំបានដែរហើយយើងមានជំរើសច្រើនលក់នំបញ្ចុកលក់នៅក្នុងផ្សារឬមួយក៏យើងទៅបេះផ្លែឈើតាមជាយដែនក៏បានឬមួយក៏ទៅធ្វើការសំណង់ក៏បានពីព្រោះរបរទាំងអស់ហ្នឹងសុទ្ធតែជារបរសុចរិតជាងត្រង់ហើយក្នុងនាមខ្ញុំជាពលរដ្ឋខ្មែររាល់របរសុចរិតខ្ញុំត្រូវតែប្រកាន់ភ្ជាប់ហើយខ្ញុំនឹងស្មោះត្រង់ជាមួយប្រជាពលរដ្ឋចា៎រដ្ឋតើហាងនឹងឥឡូវស្ថានភាពនៃការប្រកបរបរលក់នំបញ្ចុកនឹងលក់ដាច់ដូចមុនដែរទេក្រោយពីមានការគម្រាមជាបន្តបន្ទាប់តាមបណ្ដាញសង្គម Facebook ក្តីតាមសារព័ត៌មានក្នុងស្រុកអីក្តីនោះបាទចាតាមរយៈគាត់ចូល comment នៅក្នុង Facebook របស់ខ្ញុំដែលខ្ញុំមើលឃើញប្រហែលជាម៉ោង11យប់នៅពេលដែលខ្ញុំត្រឡប់ពីហាងមកដល់ផ្ទះខ្ញុំបើកមើល Facebook ហើយថ្ងៃទី27ខ្ញុំបានសរសេរផុសនៅក្នុង Facebook របស់នាងខ្ញុំពីព្រោះនាងខ្ញុំមានការព្រួយបារម្ភហើយថ្ងៃទី29ព្រឹកនេះយើងឃើញថាមានការអំពាវនាវរបស់គាត់ឲ្យសមត្ថកិច្ចខេត្តបាត់ដំបងនឹងឃ្លាំតាមដានឃ្លាំមើលនៅហាងលក់នំបញ្ចុករបស់ខ្ញុំអញ្ចឹងហើយយើងឃើញថាកន្លែងលក់ដូររបស់ខ្ញុំនឹងទូបីវាមានវាមិនទាំងស្រុងក្នុងការស្ងាត់ភីដូចទាំងអស់ហីប៉ុន្តែវាកាត់បន្ថយភីមួយចំនួនដែរពីព្រោះជាធម្មតាទេអ្នកខ្លះក៏គាត់មិនហ៊ានញ៉ាំនៅនឹងកន្លែងដែរគាត់សុខចិត្តជិតចេះអ្នកខ្លះគាត់សុខចិត្តជោអ្នកខ្លះគាត់ទេមកខ្ញុំផ្ទោះឲ្យផ្ញើតាមម៉ូតូដុកអញ្ចឹងទៅដោយសារគាត់ចង់ញ៉ាំនំបញ្ចុកទី1ទី2គាត់ចង់ជួយខ្ញុំពេលខ្លះអ្នកខ្លះគាត់អាចមកទទួលទានបានមានការគម្រាមកំហែងតាមរយៈលោកជាងវុនចាស់ដែលគាត់ជាអ្នកតំណាងរាស្ត្រនៅមណ្ឌលបាត់ដំបងនឹងអញ្ចឹងមកដល់ថ្ងៃនេះគឺព្រឹកមិញនេះគឺយើងរៀបស្ងាត់ភៀវផងដែរប្រសិនតើតើការធ្វើទុកបុកម្នេញដែលធ្វើឡើងដោយលោកជាងវុនពីការគម្រាមជាបន្តបន្ទាប់នឹងដោយសារលោកជាងវុនខ្លាចបាត់បង់ប្រជាប្រិយភាពដោយសារកញ្ញាមានប្រជាប្រិយភាពខ្លាំងជាងឬក៏យ៉ាងម៉េចដែរបាទខ្ញុំគិតថាមិនដូច្នោះទេហើយខ្ញុំក៏មិនយល់អំពីជំរឿចិត្តរបស់គាត់ដែរពីព្រោះបើខ្ញុំដឹងថាតួនាទីរបស់គាត់គឺធំជាគណៈកម្មការក្រសួងកិច្ចការងារបរទេសហើយក៏ជាអ្នកតំណាងរាជមណ្ឌលបាត់ដំបងដល់សកម្មរបស់គណៈបកកណ្ដាលអំណាចទៅទៀតអញ្ចឹងគណៈបកសង្គ្រោះជាតិត្រូវបានរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងមកហើយហើយខ្ញុំក៏លែងមានទូនីតិជាចៅសង្កាត់ហើយហើយខ្ញុំក៏អត់បានទៅធ្វើលូរំដោះទឹកប្រកួតប្រជែងអីជាមួយទៀតដែរអញ្ចឹងវាអត់អីត្រូវតែបារម្ភរឿងប្រជាប្រិយភាពជាមួយខ្ញុំទៀតទេប៉ុន្តែបើសិនជាចង់ប៉ុណ្ណឹងប្រជែងប្រជាប្រិយភាពលូតាតែមកលក់នំបញ្ចុកដូចគ្នាអ្នកណាធ្វើតឡោឆ្ងាញ់ជាងអានឹងបានបាននេះចាអានឹងអញ្ចឹងវិញប៉ុន្តែសម្រាប់ខ្ញុំយល់ឃើញថាបើគាត់ចង់បានទម្លែងឆ្នោតក្នុងនាមគាត់ជាអ្នកនយោបាយគឺគាត់ត្រូវតែប្រឹងធ្វើអំពើល្អគាត់ប្រឹងប្រែងក្នុងការអភិវឌ្ឍនៅខេត្តបាត់ដំបងឲ្យមានភាពជឿនលឿនគាត់ប្រឹងប្រែងបណ្ដោះបណ្ដាមន្ត្រីសាធារណៈមេឃុំចៅសង្កាត់ក្រមប្រជាគុំឲ្យស្មោះត្រង់ជាមួយប្រជាពលរដ្ឋអាហ្នឹងទៅគាត់មានប្រជាប្រិយភាពនិងទៅសម្លេងឆ្នោតនៅខេត្តបាត់ដំបងមានការកើនឡើងតែទោះបីយ៉ាងណាក៏ដោយខ្ញុំជឿជាក់ថាគាត់ក៏ជាមន្ត្រីចាស់នៅក្នុងគណៈបកកណ្ដាលគឺគាត់យល់ពីបែបនឹងដែរក៏ប៉ុន្តែខ្ញុំនៅតែគិតថាមកដល់ថ្ងៃនេះតើក្នុងបេះដូងគាត់ក្នុងអារម្មណ៍គាត់គិតឃើញយ៉ាងដូចម្ដេចតែខ្ញុំនៅចៅសង្កាត់គាត់ទៅសង្កាត់ហើយពេលហ្នឹងក៏ក្នុងនាមខ្ញុំជាចៅសង្កាត់ទោះបីគាត់បាក់ខាងណាក៏ដោយយើងស្វាគមន៍គាត់ពេលដែលខ្ញុំអស់តួនាទីខ្ញុំមកបើកហាងលក់នំបញ្ចុកហើយខ្ញុំមិនរើសអើងប្រកាន់និន្នាការគណៈបកនយោបាយទេខ្ញុំត្រេកអរនៅពេលដែលគាត់មកទទួលទានអាហាររបស់នាងខ្ញុំពីព្រោះខ្ញុំកើនប្រាក់ចំណូលខ្ញុំរីករាយស្វាគមន៍គាត់ដោយរាក់ទាក់ដោយមិនប្រកាន់បាក់ឬមួយក៏អតីតកាលនៅពេលដែលយើងប្រឈមនៅពេលធ្វើលូរំដាស់ទឹកក៏ប៉ុន្តែវាស្រាប់តែថ្មីថ្មីនេះកើតឡើងថាគាត់មកញ៉ាំនំបញ្ចុកដោយចែកដនឬមួយក៏យ៉ាងម៉េចហើយខ្ញុំមិនដឹងថាអ្វីដែលគាត់ខមមិនក្នុង Facebook របស់ខ្ញុំហ្នឹងគឺជាការឆ្លើយតបទៅមេរបស់គាត់ដែលបានមានប្រសាសន៍នៅខាងខេត្តបទាយមានជ័យថាមានតំណែងរៀបមួយរូបមកហាងរ៉ូសិត
អញ្ចឹងខ្ញុំមិនដឹងថាគាត់ឆ្លើយតបទៅមេគាត់ឬមួយក៏គាត់ចង់ឆ្លើយតបមកខ្ញុំខ្ញុំអត់ជួយអាហ្នឹងអញ្ចឹងក៏ខ្ញុំសូមទទូចផងដែរថាទុកឲ្យខ្ញុំរស់ទុកឲ្យខ្ញុំប្រកបមុខរបររបស់ខ្ញុំជាធម្មតាទៅឲ្យខ្ញុំមានប្រាក់កម្រៃដើម្បីចិញ្ចឹមម្ដាយមានប្រាក់កម្រៃដើម្បីបង់រំលោះផ្ទះបង់ថ្លៃទឹកថ្លៃភ្លើងឬមួយក៏ខ្ញុំអាចមានប្រាក់កម្រៃដើម្បីជួយបងប្អូនដែលមកធ្វើការនៅហាងរបស់ខ្ញុំ8ទៅ9អ្នកនឹងផងបើគាត់នៅតែធ្វើបែបហ្នឹងគឺខ្ញុំប្រកាសជារោផ្លូវលក់នំបញ្ចុកនៅក្នុងហាងមិនបែរនេះប្រកាសជាធ្វើចំណាក់ស្រុកទៅធ្វើការងារនៅថៃឬមួយក៏ទៅមូលណែដៅលក់នៅក្នុងផ្សារណាត់ផ្សារបញ្ឈុកហើយអញ្ចឹងសូមឲ្យបងប្អូនលោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់មេត្តាលើកទឹកចិត្តដល់នាងខ្ញុំមេត្តាជួយគ្រប់គ្រងហាងលក់នំបញ្ចុករបស់នាងខ្ញុំតទៅទៀតពីព្រោះមុខរបស់ខ្ញុំជាមុខរបរសុចរិតគឺគ្មានគ្រប់គ្រងចលនាឧទាមណាទេហើយខ្ញុំមិនដឹងថាចលនាឧទាមនឹងស្អីផងចាខ្ញុំគិតតែពង្រឹងសេដ្ឋកិច្ចរបស់ខ្ញុំខ្ញុំគិតថារកវិធីសាស្ត្របែបណាឆ្លោទឹកនំបញ្ចុកឲ្យឆ្ងាញ់ខ្ញុំគិតតែរកវិធីសាស្ត្របែបណាដើម្បីឲ្យនំខ្មែររបស់ខ្ញុំលក់ទៅចាដាច់ឈ្ងុយឆ្ងាញ់ឲ្យបងប្អូនចូលមកខេត្តបាត់ដំបងគាត់ត្រូវតែចូលហាងរ៉ូសាត់ចាខ្ញុំមិនទាន់បានទៅសាកនំបញ្ចុកនឹងផងបាទតើមានរសជាតិប៉ុណ្ណាដែរអាចប្រកួតប្រជែងស្នាដៃគ្នាបានបាទកញ្ញារស់សិតសឡខ្មែរបាទកញ្ញារស់សិតឥឡូវតើតើម្ដាយរបស់កញ្ញានឹងមានការព្រួយបារម្ភយ៉ាងណាដែរជំនួយដំណឹងដែលបានឮថាមានការចោទប្រកាន់ថាហាងកូនស្រីរបស់គាត់នឹងជាហាងកែនកម្លាំងឧទាមឬក៏ចលនាបដិវត្តពណ៌អីផ្សេងផ្សេងហ្នឹងបាទចឹងសម្រាប់ខ្ញុំនិយាយដោយស្មោះត្រង់ខ្ញុំអត់បានជម្រាបម្ដាយខ្ញុំទេដោយសារព័ត៌មានទាំងអស់ហ្នឹងខ្ញុំលាក់ម្ដាយខ្ញុំពីគាត់ចាស់ហើយហើយគាត់ភ័យហើយកាលណាគាត់ដឹងព័ត៌មានអីគាត់ភ័យគាត់សម្រាប់អត់លក់គាត់ខ្វល់ខ្វាយរឿងហ្នឹងហើយគាត់មានជំងឺលើឈាមទៅទៀតឆ្នាំនៅជាប់ខ្លួនរហូតហើយខ្ញុំអត់បានជម្រាបគាត់ទេប៉ុន្តែជាទូទៅគាត់ទៅផ្សាររោងល្ខោនក៏មានអ្នកដែលមើល Facebook របស់នាងខ្ញុំប្រាប់គាត់កន្លែងកូនម្ដាយគេចោតអីអញ្ចឹងទៅគាត់ដឹងគាត់ដើរមកឆ្លងកាត់ពីផ្ទះខ្ញុំមកដល់ក្នុងទេសភ្លើងទាំងភ្នែកគាត់មើលមិនច្បាស់គាត់មកភ័យរីញ័រចាគេចោតខ្លួនឯងចេះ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 អញ្ចឹងទៅអញ្ចឹងហើយអារម្មណ៍របស់ម្ដាយដែលមានកូនមួយចាម៉ែមួយកូនមួយនៅពេលដែលគេចោតប្រកាន់បែបហ្នឹងហើយកន្លែងរោស៊ីបែបហ្នឹងតើគាត់មានអារម្មណ៍បែបណាគាត់បានប្រាប់ខ្ញុំដែរថាកូនបើមិនកើតទេកូនចេញទៅក្រៅអញ្ចឹងទៅហើយសម្រាប់ខ្ញុំខ្ញុំសំណោះម្ដាយខ្ញុំបើមានហេតុការចំពោះខ្ញុំដូចសម្លាប់ម្ដាយខ្ញុំអញ្ចឹងអញ្ចឹងហើយបានខ្ញុំសុំទៅទូជទុកផ្លូវឲ្យខ្ញុំរស់ផងហើយខ្ញុំអត់មានដែរទៅធ្វើអំពើទុច្ចរិតឯណាខ្ញុំអត់ដែរទៅធ្វើអំពើអាក្រក់ឯណាមុខរបររោស៊ីរបស់នាងខ្ញុំពេលដែលភៀវចូលមកឲ្យលុយធីបលើសបន្ថែមគឺខ្ញុំតែងតែយកលុយទាំងអស់ហ្នឹងសន្សំទុកចូលទៅផ្ញើឬមួយក៏យកទៅជូនលោកតាលោកយាយដែលក្រីក្រនៅសង្កាត់អូចាពេលខ្លះពលរដ្ឋអូចាដែលក្រីក្រមកសុំខ្ញុំឲ្យជួយលុយបង់ថ្លៃពេទ្យទៅទៀតអញ្ចឹងឲ្យសូមផ្ដល់ឱកាសឲ្យខ្ញុំធ្វើអំពើល្អក្នុងសង្គមមួយនេះបន្តទៀតផងកុំឲ្យខ្ញុំទៅចោលម្ដាយខ្ញុំកុំឲ្យខ្ញុំស្លាប់កុំឲ្យខ្ញុំជាប់គុកតែប៉ុណ្ណឹងគឺគ្រប់គ្រាន់សម្រាប់ខ្ញុំហើយហើយខ្ញុំនឹងបន្តជីវិតរបស់ខ្ញុំដើម្បីសង្គមខ្មែរមួយនេះបន្តទៅទៀតហើយខ្ញុំនឹងចូលរួមជាមួយគណៈបកសង្គ្រោះជាតិនៅពេលដែលគណៈបកសង្គ្រោះជាតិកើតឡើងវិញកញ្ញារស់សិតតើការលក់នំបញ្ចុករបស់កញ្ញាក្នុងរយៈពេលប្រហែលខែក្រោយពីមានការរំលាយគណៈបកសង្គ្រោះជាតិមកហ្នឹងតើបានកាក់កបរកចំណូលបានទូធាដែរទេចា៎ខ្ញុំលក់នំបញ្ចុកខ្ញុំចាប់បើកហាងលក់នំបញ្ចុកគឺថ្ងៃទី9ហើយមកដល់ថ្ងៃនេះយើងអត់ទាន់បាន2ខែទេមួយខែជាងហើយយើងគិតប្រាក់ចំណូលក្នុងខែដំបូងគឺវាចំណេញចាចំណេញប៉ុន្តែយើងទូទាត់នឹងការចំណាយគឺចំណាយក្នុងការឲ្យបងប្អូនដែលគាត់ជាបុគ្គលិកនៅហាងនាងខ្ញុំហ្នឹង9នាក់ចា9នាក់ហើយនឹងចំណាយថ្លៃទឹកថ្លៃភ្លើងគឺយើងខ្ញុំនៅសល់ដែរប៉ុន្តែអាហ្នឹងយើងអត់គិតថ្លៃផ្ទះផងបើយើងគិតថ្លៃផ្ទះទៀតគឺយើងមិនសល់លុយសម្រាប់សន្សំទុកទេក៏ប៉ុន្តែខ្ញុំព្យាយាមចាខ្ញុំព្យាយាមលក់ឲ្យដាច់ជាងនឹងទៅទៀតដោយសារកន្លែងទីតាំងលក់នៅហាងនឹងខ្ញុំនឹងគឺនៅក្នុងភូមិកម្មកក្នុងសង្កាត់ស្វាយប៉ោយើងចោះពីស្ទ
ានវត្តសង្កែមកកាត់តាមផ្លូវឲ្យតឡាការមកត្រង់ប្រហែលជា400ម៉ែត្រនៅខាងឆ្វេងដៃហើយនៅកន្លែងនឹងខ្ញុំហ្នឹងគឺមានលក់តែនឹងខ្ញុំម្នាក់ឯងគឺកន្លែងនឹងស្ងាត់អញ្ចឹងយើងលក់ដាច់ពេលព្រឹករីឯពេលថ្ងៃនិងពេលល្ងាចគឺរៀងស្ងាត់ទៅតែ3-4 ថ្ងៃមុនហ្នឹងគឺយើងលក់ដាច់ពេលល្ងាចរហូតដល់យប់ទៅទៀតប៉ុន្តែដល់ពេលមានព័ត៌មានជាសាធារណៈថាកន្លែងនឹងខ្ញុំអញ្ចឹងវាទៅជាស្ងាត់ព្រឹកទៅទៀតអញ្ចឹងហើយចំនួនរបស់យើងខ្ញុំខែដំបូងគឺនៅសល់តិចតួចសម្រាប់ខ្ញុំបងត្រៃរំលោះប្រទេសនឹងទុកតិចតួចសម្រាប់គប់គង់ម្ដាយខ្ញុំពីព្រោះគាត់ត្រូវការចំណាយថ្លៃឆ្នាំផងដែរបាទរស់សិតក្រោយពីមានការគម្រាមក្រោយពីមានការចុះផ្សាយតាមសារព័ត៌មានអញ្ចឹងតើរស់សិតបានកត់សម្គាល់ឃើញថាហាងលក់នំបញ្ចុករបស់រស់សិតហ្នឹងមានសភាពយ៉ាងណាដែរជុំវិញហាងហ្នឹងមានតើមានកម្លាំងសមត្ថកិច្ចស្លៀកពាក់ឯកសណ្ឋានស៊ីវិលអីដើម្បីមកឃ្លាំមើលអីដែរទេបាទចា៎ខ្ញុំឃើញព្រឹកមិញដោយសារព្រឹកមិញនេះខ្ញុំនៅហាងជាប់ខ្ញុំអត់បានទៅណាហើយជាទូទៅខ្ញុំតែងតែថ្ងៃត្រង់ខ្ញុំទៅកេងថ្ងៃបន្តិចព្រោះខ្ញុំអត់ល្ងួយដោយសារខ្ញុំភ្ញាក់ពីយប់ទៅទិញអាវ៉ាន់ហើយយប់ឡើងខ្ញុំកេងយប់ជ្រៅដោយសារខ្ញុំនៅរៀបចំហាងព្រមខ្ញុំមកដល់ផ្ទះអញ្ចឹងខ្ញុំទៅតែមួយថ្ងៃនេះឯងចាខ្ញុំសង្កេតឃើញថាមានកម្លាំងសមត្ថកិច្ចចាឃើញឡានខាងសមត្ថកិច្ចឬមួយក៏ម៉ូតូជិះម៉ូតូ3-4ម៉ូតូទៅស្ពាយក៏ភ្លើងជុំច្រាំងអញ្ចឹងទៅហើយមានឡានជិះឆ្វែចុះឡើងទៅតាមអ្វីដែលខ្ញុំសង្កេតអញ្ចឹងខ្ញុំមិនដឹងថាខាងសមត្ថកិច្ចហ្នឹងគេធ្វើតិកាននិយាយអីទេក៏ប៉ុន្តែវាស្របទៅនឹងការអំពាវនាវរបស់លោកតំណាងរាជចាគឺលោកជឹងវុនគាត់បានអំពាវនាវឲ្យសមត្ថកិច្ចខេត្តបាត់ដំបងហ្នឹងតាមដានឃ្លាំមើលនៅហាងលក់នំបញ្ចុករបស់នាងខ្ញុំអញ្ចឹងយើងឃើញថាវាស្របនឹងការអំពាវនាវរបស់គាត់អញ្ចឹងបើសិនជាការអំពាវនាវរបស់គាត់បែបហ្នឹងក៏ខ្ញុំសូមជម្រាបវិញដែរថាមិនបាច់តាមដានឃ្លាំមើលទេបើគាត់ជ្រុលជាអំពាវនាវបែបហ្នឹងហើយគួរណាស់តែគាត់អំពាវនាវឲ្យសមត្ថកិច្ចឬមួយក៏ចាត់តាំងសមត្ថកិច្ចហ្នឹងមកយាមហាងនាងខ្ញុំផ្ទាល់តែម្ដងទៅហើយបើសិនជាហាងនាងខ្ញុំមិនមានភ្ញៀវចូលទេគឺខ្ញុំសុខចិត្តទៅមូណែមលក់ដើរលក់នៅក្នុងផ្សារក៏បានដែរពីព្រោះអីវាធ្វើឲ្យភ្ញៀវដែលគាត់មានបំណងចង់ចូលហ្នឹងទោះបីគាត់មិនខ្លាចក៏ដោយក៏ប៉ុន្តែក៏គេមានអារម្មណ៍ស្មុគស្មាញអត់ទាំងហ្នឹងដែរគេមិនចង់ពាក់ព័ន្ធរឿងអីអត់ទាំងហ្នឹងទេហើយមួយទៀតកន្លែងលក់របស់នាងខ្ញុំវាមិនខុសពីកន្លែងលក់នៅតាមហាងឬមួយនៅតាមតូបកាហ្វេដតៃទេជាទូទៅអ្នកខ្លះគាត់ប្រសាកាហ្វេមួយកែវគាត់និយាយនយោបាយគាត់ណាត់គ្នាគាត់អ្នកខ្លះគាត់ប្រសានំបញ្ចុកមួយចានគាត់និយាយរឿងព័ត៌មានអាស៊ីសេរីយកមិញគេនិយាយអីខ្លះអញ្ចឹងទៅអញ្ចឹងមិនថាតែកន្លែងហាងរូសិតទេហាងដតៃទៀតក៏អ្នកនយោបាយឬមួយក៏ប្រជាពលរដ្ឋគាត់ទៅវិភាគនៅតុកាហ្វេនៅតុនំបញ្ចុកអញ្ចឹងដែរអញ្ចឹងបើសិនជាអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិពីមុនឬមួយអ្នកដែលធ្វើការបំរើគណៈបកសង្គ្រោះជាតិពីមុនចូលទៅកន្លែងណាមានន័យថាកន្លែងនឹងជាកន្លែងដែលគ្រប់គ្រងជំនុំទៀមចរណាអីហ្នឹងប្រហែលជាត្រូវបិទហាងទាំងអស់ហើយអញ្ចឹងអ្វីដែលគាត់ធ្វើហ្នឹងធ្វើឲ្យអ្នករោស៊ីធ្វើឲ្យអ្នកលក់ដូរមានការព្រួយបារម្ភជាខ្លាំងក្នុងការអំពាវនាវឃ្លាំមើលតាមដានសកម្មភាពនៅហាងរបស់នាងខ្ញុំឬមួយក៏គាត់សរសេរជាសាធារណៈនៅក្នុងការ comment Facebook របស់នាងខ្ញុំនៅហាងរបស់នាងខ្ញុំថាជាកន្លែងដែលគាំទ្រចំណាឧទាហរណ៍ផងដែររូសិតសំឡេងមួយទៀតតើកត្តាអ្វីខ្លះដែលរូសិតគិតថាលោកឈៀងវុនអាចចោទប្រកាន់រូសិតពាក់ព័ន្ធទៅនឹងការកែនកម្លាំងឧទាហរណ៍ឬក៏ការកែនកម្លាំងធ្វើចលនាបដិវត្តពណ៌ហ្នឹងតើដោយសារភ្ញៀវដែលចូលទៅហ្នឹងគេនាំគ្នានិយាយអ្វីដែលមិនប្រក្រតីឬក៏និយាយពីបញ្ហានយោបាយជាលក្ខណៈរសើបឬក៏មានរូបភាពអីផ្សេងក្រៅពីនេះទៀតបាទចា៎បើខ្ញុំបានអាននៅក្រុមផ្សាររបស់គាត់ដែលសរសេរចា៎នៅក្នុងការ comment Facebook របស់នាងខ្ញុំហ្នឹងគាត់ធ្លាប់អ្នកសមាជិកប្រតិភិមម្នាក់ដែលគេដកសិទ្ធិមិនអោយធ្វើនយោបាយហ្នឹងគឺលោកពូសៅចិនដេតនិងលោកនឹងបងប្រុសសួនចម្រើនដែលគាត់ជាក្រុមការងារគណៈអតីតក្រុមការងារគណៈបកសង្គ្រោះជាតិនៅខេត្តបាត់ដំបងហើយក៏ជាប្រធានក្រុមការងារនៅខេត្តបន្ទាយមានជ័យហើយនឹងអ៊ំពូបងប្អូនមួយចំនួនទៀតដែលគាត់
ជាអ្នកធ្វើការនៅក្នុងគណៈបកសង្គ្រោះជាតិណាគាត់មកជួយជូតតុកចាខ្លះលៀងបកូនខ្លះប្រមូលចានខ្លះរាក់ទាក់ភីវគាត់សន្និដ្ឋានថាអ្នកទាំងអស់ហ្នឹងដែលគាត់សរសេរប្រកាសគ្រប់គ្រងចនាគណៈបកសង្គ្រោះជាតិដែលប្រកាសនៅថ្ងៃនេះទី28នេះមកចូលហាងគៀងខ្ញុំហ្នឹងយើងគាត់ចាត់ទុកហ្នឹងជាកន្លែងដែលក្រុមចលនាអីទាំងអស់ហ្នឹងទៅប៉ុន្តែខ្ញុំសូមបញ្ជាក់ថាគាត់គិតបែបហ្នឹងខុសហើយអញ្ចឹងបើសិនជាគាត់ចាបើសិនជាតឡាកាចេញសារក្រុមរំលាយគណៈបកសង្គ្រោះជាតិហើយអញ្ចឹងមានន័យថារំលាយមនោសញ្ចេតនាមិត្តភ័ក្តិរំលាយអ្នកដែលរាប់អានគ្នាទៅទៀតបើគ្រាន់តែនាងខ្ញុំម៉ែមួយកូនមួយហើយគេអាណិតស្នោះអាណិតខ្ញុំគេមកជួយខ្ញុំលើកអវ៉ាន់ជូតទុកអីនឹងមិនបានផងអញ្ចឹងមានន័យថាការរំលាយរបស់គណៈបកសង្គ្រោះជាតិមិនមែនរំលាយតែគណៈបកឯងគឺរំលាយមនោសញ្ចេតនាការរាប់អានការស្រឡាញ់ការស្នោះអាណិតទៅទៀតអញ្ចឹងហើយសូមឲ្យគាត់ច្រានចោលអ្វីដែលគាត់និយាយនឹងទៅពីព្រោះវាប៉ះអារម្មណ៍វាប៉ះទឹកចិត្តបេះដូងខ្មែរដែលគេស្រឡាញ់ខ្មែរដូចគ្នាដែលគេចង់ជួយខ្មែរដូចគ្នាហើយខ្ញុំខ្លួនឯងកន្លែងនាងខ្ញុំគឺនាងខ្ញុំខិតខំធ្វើម៉េចឲ្យកន្លែងនាងខ្ញុំមានអនាម័យល្អលក់ដាច់ឲ្យបានច្រើនហើយគិតតែបែបហ្នឹងឯងអត់មានគំនិតអីណាប្រេះប្រាំងពីព្រោះយើងគិតថាកាលណាយើងទៅប្រឆាំងមានតែគុកទោះបីខ្ញុំកន្លងមកខ្ញុំអត់សប្បាយចិត្តនឹងការប្រកាសចេញសារក្រមរំលាយគណៈបក្សសង្គ្រោះជាតិក៏ពិតមែនក៏ប៉ុន្តែតើនោះណាអាចប្រឆាំងនឹងការសារក្រមរបស់តុលាការបានអញ្ចឹងហើយចង់មិនចង់ក៏យើងត្រូវតែគ្រប់ទៅតាមសារក្រមរបស់តុលាការដែរអញ្ចឹងមកដល់ពេលនេះខ្ញុំអត់គិតរឿងនឹងទេតែខ្ញុំគិតរឿងរោប្រាក់ចំណូលរបស់ខ្ញុំដើម្បីគប់គុំនឹងចំណុចម្ដាយរបស់ខ្ញុំវិញម្ដងហើយនឹងពង្រឹងការលក់ដូររបស់ខ្ញុំឲ្យកាន់តែលក់ដាច់ជាងមុនបាទបាទសូមអរគុណច្រើនកញ្ញារស់សិតដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទចាអរគុណចាសូមជម្រាបលាបាទបានលោកនៅនឹងជាទីមេត្រីក្រសួងការពារជាតិចិននឹងឧបត្ថម្ភរថក្រោះនិងរថពាសដៃចំនួន70គ្រឿងព្រមទាំងគ្រឿងចាក់ជាច្រើនទៀតដល់ក្រសួងការពារជាតិកម្ពុជាជាសម្រាប់ការផ្គត់ផ្គង់ដល់កងពលលេខ70ជាជំនួយឥតសំណងគណៈប្រទេសទាំងពីរនឹងធ្វើសមយុទ្ធយោធារួមគ្នាមួយដែលមានឈ្មោះថានាគមាសមន្ត្រីជាន់ខ្ពស់នៃក្រសួងការពារជាតិបានដឹងថាសមយុទ្ធយោធានេះនឹងធ្វើឡើងនៅស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺនៅក្នុងខែមីនាខាងមុខដែលជាផ្នែកមួយនៃការរំលឹកនៃដំណាក់ដំណងការទូតលើកទី60រវាងប្រទេសទាំងពីរកាសែតក្នុងស្រុកឈ្មោះថាខ្មែរថៃបានដកស្រង់សម្ដីរបស់លោកឧត្តមសេនីយ៍ឥតសារ៉ាត់អគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទចុះផ្សាយនៅថ្ងៃច័ន្ទនេះថាសមយុទ្ធយោធារវាងកម្ពុជាចិននៅខែមីនាខាងមុខនេះធ្វើឡើងក្រោមប្រធានបទប្រឆាំងភេរវកម្មនិងកិច្ចការមនុស្សធម៌ដែលជាក្តីបារម្ភរបស់ប្រទេសទាំងពីរសមយុទ្ធនេះនឹងមានកងទ័ពខ្មែរចំនួន280នាក់និងកងទ័ពចិនចំនួន190នាក់ចូលរួមអ្នកខ្លាំមើលសង្គមនិយាយថាក្រោយពីរដ្ឋាភិបាលកម្ពុជាប្រកាសពីភាពជោគជ័យរបស់ខ្លួនក្នុងការបោសសម្អាតមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យចេញពីកម្ពុជារួចមករដ្ឋាភិបាលកុម្មុយនីស្តចិនបានសម្ដែងការគាំទ្រប្រកបដោយមោទនៈដែលបានឃើញកម្ពុជាបោះជំហានទៅមុខឥតងាករេទៅរករបបផ្ដាច់ការយោធានិយមអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាប្រសិនបើជំនួយយោធារបស់ចិនទាំងនោះសម្រាប់បម្រើលើវិស័យការពារជាតិជាពិសេសបញ្ហាព្រំដែនវិញជំនួយទាំងនោះនៅមិនទាន់គ្រប់គ្រាន់ទេលោកបន្តថាលោកបារម្ភថារដ្ឋាភិបាលអាចប្រើប្រាស់ជំនួយយោធាឬរថសភាវុធទាំងអស់នោះដើម្បីធ្វើការគម្រាមកំហែងដល់ការតវ៉ាដោយសន្តិវិធីទាំងឡាយណាដែលរដ្ឋាភិបាលតែងចាត់ទុកថាជាអំពើបរិវត្តពណ៌ជាដើមនោះបានលន់នាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍អាស៊ីសេរីសូមអរគុណលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា